រីករាយថ្ងៃកំណើតកើតចំថ្ងៃអត់លុយម៉ែអើយ ហើយ សុំ20000នោះម៉ែ គ្មានលុយគ្មានអីទេ សុំ20000មក គ្មានទេ ស្អីម៉ែគ្រាន់តែលុយ20000សោះគុំបានដែរ អើម៉ែបានទៅពីណាម៉ែរកស៊ីអីឥឡូវនេះកូនឯងគិតមើល ថ្ងៃហ្នឹងថ្ងៃគូកណើតខ្ញុំថ្ងៃដែលខ្ញុំកើត អត់ដឹងពីខូបកំណើតកូនហើយហើយបើម៉ែអត់មានលុយម៉ែទៅរកមកពីណាឲ្យកូន 20000សោះ អត់ពីមិនសនចឹងមិនមកសំរៃ ហើយម៉ែឯងជាម៉ែខ្ញុំសុំតែ20000ផងក៏ចាអាក្រក់ម្ល៉េះគូកណើតកូនប៉ុណ្ណេះប៉ុណ្ដី ដែររកមិនដាច់ឲ្យម្ដាយទុកទេហើយដល់ពេលត្រូវការមករមណៃ មិនដែរម៉ែលុយរកវាបានរកបានគេឲ្យហើយគេទុកធ្វើស្អី នោះឲ្យចាយដើរផឹកដើរស៊ីហ៎ពេញភុំលឺម៉ែលឺតែគេនិយាយប្រាប់ម៉ែតែម៉ែអត់ទូដែរសួរកូនឯងប្រុសកូនឯងចឹងមាន សុំ20000នេះម៉ែនៅលុយធ្វើគូកណើត មាន អានោះ ទេ តើទៅលុយម៉ែឯងបានធ្វើគូកណើតមានក្តីសុខខ្ញុំចង់មិនមានក្តីសុខ អញ្ចឹងម៉ែទៅខ្ចីពីណាមកឲ្យកូន វាមិនដែរអត់មានហើយខ្លួនអាស្រ័យក៏មានលុយឲ្យវា អានឹងវាដែរលក់លេលក់អីវាមិនខ្វះអីវាបានលុយមកវាឲ្យម៉ែទុក គ្មានទេស្រ័យកូនលំអៀង ម៉ែរំអៀងទេកូន ឥឡូវម៉ែឯងឲ្យខ្ញុំអត់ ថាម៉ែគ្មានទេម៉ែថាអត់អត់ដែរ ខ្ញុំចាំមើលចាំមើលចាំមើល អឺរ៉ែនតែ ហើ ដល់ យម៉ែមានការឲ្យស្រែកផ្អើលគេផ្អើលឯងអស់ហើយនឹង តែមើលបងឯងមើលទៅដល់ណាដល់ណីហើយរឿងអានំខេកមួយហ្នឹង ដើរមើលស្អីទេរឿងនំខេកអីទៀតហើយដើរមើលមនុស្សមើលទៅដើរមើលគោមើលក្របីមិនទេម៉ែ ឲ្យវាមកសុំលុយម៉ែ20000ណាមិញហើយម៉ែមានមកពីណា ហើយបើធ្វើការស្អីវាដើរសុំទៅលុយហ្នឹងទិញស្អីគេលេខនំខេក ទិញនំខេកអញថ្ងៃខុកកំណែតវាហ្នឹងហើយវាអត់លុយហើយមកសុំម៉ែ បើវាគ្មានលុយធ្វើទេឲ្យវាអត់ស៊ីទៅវាក៏ចាស់ក្បាលប៉ុណ្ណឹងហើយវាធ្វើការអីដើររកទៅលុយហ្នឹង20000 20000ស្មើស្រួលណាស់ហើយខ្ញុំលក់រកស៊ីក្តៅចង្ងាប់ហើយនេះ អើបើកូនឯងមានឲ្យម៉ែខ្ចីសិនមកម៉ែឲ្យវាទិញនំខេក ម៉ែឯងហ្នឹងដើរកប់ចិត្តតែវាអញ្ចឹងបានវាធ្លាប់អស់ហោះមើលវាក៏ចាស់ក្បាលគ្មានរកស៊ីអីដើរសុំលុយទៅមកឯងហ្នឹងឲ្យសមមុខចឹងក៏ដោយ អីកូនអញ្ចឹងម៉ែមិនដាច់ចិត្តពីកូនទេ គ្មានលុយគ្មានអីឲ្យទេទៅរកខ្លួនឯងទៅ ថាទិញនំខេកវាមួយតាអញវេទនាចិត្តណា ឲ្យប្រឹងដើរកប់ចិត្តវាទៅអញ្ចឹងបានខូចមនុស្សអស់ហោះដឹងតែស្អីទៅធុញណាស់ អើអញធ្វើម៉េចបើនេះក៏កូននេះក៏កូននោះ គ្រាន់តែនំខេតមួយសោះមួយមួយនេះចិត្តមិនបានអញសុំបីតែបន្តិចត្មង ខ្លួនក្រលហាមចង់ច្រាស់សិននំខេក អ្នកគេបាញ់តែថាពីអញ ចាំអញសប្រាយឲ្យ surprise ស្អីអា អត់ភ្លេចអត់ភ្លេចអត់ភ្លេច ហេនំខេតអីអញ្ចឹងម៉ែ អូនំខេកមិនទេនំខេកអញ្ចឹងណាកូន នំខេតគេគេមានគ្រីមមានអីអានឹងនំឡើងហ្នឹង ហើយនំឡើងឯណានំខេកម៉ែហ្នឹងណាកូន ខ្ញុំស៊ីខ្ញុំស្អីចឹងផង អញស៊ីអត់ទេ អូយគូកណាតណាស៊ីនំហ្នឹងហើយនេះ អីកូនអញឃ្លាននំអីចឹងអូននឹងខេកនំខេកហ្នឹង នំខេតយើងអាធំធំហ្មងអាណាគេ Happy Birthday កើតហើយនោះ Happy Birthday នំស្អីនំឡើងនំសែនជាងផ្ទះនោះ ហើយចុះបើកូនឯងហ្នឹងឃ្លានភ្លាមឲ្យមកទៅទិញដល់អីពេញនំភ្លាមអី អូខ្ញុំអត់ស៊ី អញ ទុកស៊ីជាមួយកូនម៉ែ ស៊ីពីអ្នកកូនអញក៏បានដែរចាចឹងកូនខ្លួនអត់ដូចខ្លោកហើយណាកូនបានអញទិញនំនឹងឲ្យស៊ីបានហើយ ហ្នឹងហើយបើឯងនៅតែផលកប់ចិត្តវាពេកឥឡូវនេះឃើញអត់វាធ្វើអញ្ចឹងដាក់សមមុខក៏ដោយ ដឹងទីស្អីទេឯងបាកាចាស់អស់ហើយនៅមិនដឹងនៅខូបកំណើតខូបអីទេទេអញធុញណា អញខឹងខឹងអញខឹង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 អញខឹងអញខឹងអញខឹង